សួស្តីមិត្តភក្តិទាំងអស់គ្នាថ្ងៃនេះយើងរៀនស្រៈ24ទួស្រៈអាកាស្រៈអេកេស្រៈអេកេស្រៈអេកើស្រៈអេកើស្រៈអូកូស្រៈអូកូស្រៈអ៊ូកួស្រៈអើកើស្រៈអឺកើស្រៈអៀកៀស្រៈអេកេស្រៈអែកែស្រៈអៃកៃស្រៈអោកោស្រៈអើកៅស្រៈអ៊ុំគុំស្រៈអ៊ុំគុំស្រៈអាំកាំស្រៈអាកាស្រៈអ៊ីគីស្រៈអោកោស្រៈអេកេស្រៈអោកោតើយើងសូត្រម្ដងទៀតស្រៈអាស្រៈអេស្រៈអេស្រៈអឹស្រៈអើស្រៈអូស្រៈអូស្រៈអ៊ូស្រៈអើស្រៈអឺស្រៈអៀស្រៈអេស្រៈអែស្រៈអៃស្រៈអោស្រៈអៅស្រៈអ៊ុំស្រៈអ៊ុំស្រៈអាំស្រៈអាស្រៈអ៊ីស្រៈអូស្រៈអេស្រៈអោអរគុណមិត្តភក្តិទាំងអស់គ្នាសូមជួយ Subscribe ឆ្នែលខ្ញុំម្នាក់មួយផង